សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីបន្ទាប់ពីមានរឿងរ៉ាវកើតឡើងជាច្រើនរួចមកពេលនេះពេជ្រសូលីការួមជាមួយគូដណ្ដឹងបានរៀបចំធ្វើពិធីសូត្រមន្តរាប់បាតក្នុងទឹកមុខយ៉ាងស្រពោះស្រពោនដោយដែលប្រិមិត្តបានទទួលជ្រាបរួចមកហើយតកតងនឹងព័ត៌មានខេតកម្មដែលកាលពីពេលថ្មីៗនេះម្ដាយបង្កើតរបស់ពេជ្រសូលីការដែលមានឈ្មោះសិនស្រីនាងភេទស្រីអាយុ45ឆ្នាំបានសម្លាប់ស្ត្រីម្នាក់មានឈ្មោះងិនសុកលីភេទស្រីអាយុ50ឆ្នាំដែលអ្នកទាំងពីរមានទំនាក់ទំនងស្រឡាញ់ភេទដូចគ្នាបង្កឲ្យមានការផ្ទុះកក្រើកពេញបណ្ដាញសង្គម Facebook ជុំវិញករណីខាងលើនេះត្រូវបានសមត្ថកិច្ចបាននាំខ្លួនជនសង្ស័យទៅធ្វើត្រាប់តាមនិងចាប់ចែងតាមនីតិវិធីផ្ដន្ទាទោសទៅតាមច្បាប់ជាបន្តផងដែរចំពោះរឿងរ៉ាវដែលបានកើតឡើងនេះបានធ្វើឲ្យមានការប៉ះពាល់ដល់អារម្មណ៍ក៏ដូចជាផ្លូវចិត្តរបស់ពេជ្រសូលីការជាខ្លាំងស្របពេលដែលតារាស្រីរូបនេះកំពុងតែមានទំនួលនិងចិត្តខ្លាយទៅជាម្ដាយគេផងនោះយ៉ាងណាមិញកាលពីម្សិលមិញនេះពេជ្រសូលីការរួមជាមួយនឹងគូដណ្ដឹងបានរៀបចំធ្វើពិធីសូត្រមន្តរាប់បាតនិងប្រគេនស្លាដក់ទៅព្រះសង្ឃក្នុងទឹកមុខស្រពាប់ស្រពោនទន្ទឹមនឹងនេះដែរក៏មានមហាជនជាច្រើនបានផ្ញើសារលើកទឹកចិត្តដល់រូបនាងជាបន្តបន្ទាប់ដើម្បីឲ្យមានភាពរឹងមាំបន្តភារកិច្ចមើលថែដល់ប្អូនស្រីនិងកូននៅក្នុងផ្ទៃផងនោះចាកាលពីព្រឹកម្សិលមិញនេះពេជ្រសូលីការួមទាំងក្រុមគ្រួសារបានធ្វើពិធីសូត្រមន្តប្រគេនចង្ហាន់ដល់ព្រះសង្ឃក្នុងទឹកមុខយ៉ាងស្រពាប់ស្រពោនខ្លាំងមែនទែនដែលពេជ្រសូលីការផ្ទាល់គឺគាត់ពិតជាពិបាកទទួលយកនៅរឿងរ៉ាវដែលបានកើតឡើងកន្លងមកណាស់ចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា